ពលករខ្មែរជាង2000នាក់ត្រឡប់មកស្រុកកំណើតវិញក្រោយថៃប្រកាសបិទជំរំកម្មករស្នាក់នៅពលករកម្ពុជានៅប្រទេសថៃជាង2000នាក់ត្រូវបានរាយការណ៍ថាបានត្រឡប់មកកាន់ប្រទេសកំណើតវិញការត្រឡប់របស់ពលករកម្ពុជាមកស្រុកកំណើតវិញគឺដោយហេតុថាប្រទេសថៃបានបញ្ជាឲ្យបិទជំរំកម្មករនេះបើយោងតាមកាសែតបាងកកប៉ុស ដែលបានចេញផ្សាយនៅថ្ងៃទី14ខែកក្កដាឆ្នាំ2026ពលករកម្ពុជាបានជ្រើសរើសការត្រឡប់មកផ្ទះវិញបន្ទាប់ពីនាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធចន្ទ-អូចាបានបញ្ជាឲ្យបិទកន្លែងជំរំស្នាក់នៅរបស់កម្មករនៅទូទាំងទីក្រុងបាងកកដើម្បីជាវិធានការទប់ស្កាត់ការឆ្លងរាលដាលជំងឺកូវីដ-19នៅក្នុងរាជធានីបាងកកនិងខេត្តនៅជុំវិញនោះចាប់តាំងពីមានការផ្អាក ទីតាំងជំរំស្នាក់នៅរបស់កម្មករនៅក្នុងប្រទេសថៃគឺឃើញមានពលករកម្ពុជាជាង2000នាក់បានឆ្លងដែនចូលមកកម្ពុជាវិញក្នុងនោះមានពលករចំនួន231នាក់ត្រូវបានរកឃើញថាបានឆ្លងកូវីដ-19នេះបើយោងតាមការចេញផ្សាយរបស់មន្ទីរសុខាភិបាលខេត្តឧត្តរមានជ័យបាទប្រិយមិត្តជាទីគោរពរាប់អានបាទនេះតទៅទៅនឹងពលករខ្មែរធ្វើការនៅក្នុងប្រទេសថៃបាទ ពេលនេះគឺពួកគាត់បានត្រឡប់មកស្រុកកំណើតវិញដោយសារតែប្រទេសថៃប្រកាសថានឹងបិទជំរំកម្មករស្នាក់នៅបាទដូច្នេះសូមបងប្អូនដែលត្រឡប់មកពីប្រទេសថៃវិញគឺថាត្រូវធ្វើចាត់តឡៃស័កឲ្យបានត្រឹមត្រូវដើម្បីធានាបាននូវសុខសុវត្ថិភាពជាពិសេសគឺការទប់ស្កាត់នៃការឆ្លងរីករាលដាលនៃជំងឺកូវីដ-19បាទបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះឥឡូវយើងងាកមកចាប់អារម្មណ៍ទៅនឹងអត្ថបទព័ត៌មានថ្ម
real dal, chapraha, nuknong the krong se ul, pratic correct and bong. Pratic correct and bong, bandit bantang, bab kapi, beru covid dabramun, no two temperate, net high putti the boon, kakakanach, and peep on a pimuni. Dumbai took scat the cap too long, name a roach long, the acrop and pot, mantramian, carnai, prejant high, bankat lang, dalcom bratkpo, pol ku, mupon, promuroy, the pram carnai, crumb with high. The light to noon near Chlong, Prajant Hai, Ban Kalang, Lukam Natra, Polku, Capit Hai, Socks of Damon, Mean Net Chlong, Kpu, Rahot Dalto, Mupon, Bayre, Jets of Prambay Karnai, Ratabibal, Kanta Mean Kapru, Bram Klanglang, Lukari Rieda, Yang Chapraha, Navy Ruh, Covid Dabramunt, May, Prepate Data, Nung Jutinika, Chapasang, Mean Pip Jidial. Deep hang a group ground, Nung Prejupri Chang, Chimuch Long, Robot Decorate and Bone, Banadang Ta, Viru Bum Light May, Propate Delta, Ach Long, Real Dal, Ban Yang Chapraha, Nuk Nung, Tikrong Seul, Nung Dum Bon, Jum Vinu, Marajibu at the Batpora Mita Penix, and Batsoma Jap Tapane, Jupin with O Crack Ratit, Som Okun, Som Krop Lee.